បាទឥឡូវក្នុងទីតាំង resort យើងទៅរកបងប្អូនចេញមកលេងអាចទទួលបានបន្ទប់ជំនាញ pool ហើយនៅបន្ទប់បែរទៅសមុទ្រគឺយើងអាចទទួលនៅ resort បានហើយទីតាំងជាប់មកឆ្នេរដូចបងប្អូនធ្លាប់ចេញមកដឹងមកគឺទីតាំងដដែលគាត់ដូរការ update អរគុណអរគុណអញ្ចឹងចេញតែពី resort ទៅគឺឆ្នេរនៅមុខបាទស្លាស់ស្អាតបងប្អូនហើយតម្លៃក៏សមរម្យក្នុងពេលយើងបើកអឺអឺសាកល្បងក្នុងគ្រាដំបូងនេះបងប្អូនអាចកក់ក្នុងតម្លៃពិសេសបានទីតាំងឈ្មោះវីរេសឥឡូវយើងដូរទៅជាវីរេសហើយនៅជាប់ជាមួយមីតលីយើងដដែលបងប្អូនបាទអញ្ចឹងមានជំរើសជូនបងប្អូនថែមមួយជំរើសទៀតហើយពីមុនយើងមានតែមីតលីបឹងកាឡូជាមួយនឹងតង់ជាមួយនឹងផ្ទះសំណាក់ឥឡូវនេះយើងថែមវីរេស resort មួយទៀតជាជំរើសពិសេសបងប្អូនខាងនេះគឺ sea view បន្ទប់ខាងមុខនេះមានអាងត្រាំទឹកបែបមកសមុទ្របានបាទខាងក្រោមនេះក៏ sea view ពីរបន្ទប់ទៀតចឹងជាជំរើសបន្ថែមសម្រាប់បងប្អូនដែលចង់មកលេងកំពង់សោមតំបន់ឆ្នេរអូត្រេសត្រូវការបន្ទប់ស្នាក់នៅយើងមានជូនគ្រប់កម្រិតគ្រប់ប្រភេទដែលបងប្អូនចង់បានបាទហើយចង់ជប់លៀងគ្រប់តូចគ្រប់ធំអីក៏យើងទទួលរៀបចំជូនទទួលចំណីអាហារបានទាំងអស់បងប្អូនអរគុណជម្រាបលាជួបគ្នានៅឆ្នេរអូត្រេសពីកំពង់សោម។